ប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីម អស្សឡាមុអាឡៃគុមវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីកំហុសឆ្គងមួយចំនួនដែលបានកើតឡើងនៅក្នុងគុណុតវិទៀរហើយនិងគុណុតស៊ូបូអញ្ចឹងការសូត្រគុណុតនៅក្នុងសាឡាតវិទៀរឬក៏នៅក្នុងសាឡាតស៊ូបូហ្នឹងវាមានពីរបែបដែលអ៊ីម៉ាំគាត់ធ្វើណាទី1អ៊ីម៉ាំហ្នឹងគាត់សូត្រពាក់កណ្ដាលហើយគាត់ទុកឲ្យម៉ាក់មុំហ្នឹងសូត្រពាក់កណ្ដាលអញ្ចឹងគាត់សូត្រឧទាហរណ៍ថាគុណុតវាមាន10ឃ្លា5ឃ្លាដំបូងអ៊ីម៉ាំសូត្រហើយ5ឃ្លាចុងក្រោយនេះគឺម៉ាក់មុំសូត្រខ្លួនឯងឧទាហរណ៍ដូចជាគាត់សូត្រ اللهم اهدنا فيمن هديت وعافنا فيمن عافيت وتولنا فيمن توليت وبارك لنا فيما أعطيت وقنا شر ما قضيت ហើយបន្តមកទៅកន្លែង إنك تقضي ហ្នឹងយើងសូត្រអឺលក្ខណៈបែបស្ងាត់ស្ងាត់ហើយបែបទី2គឺអ៊ីម៉ាំហ្នឹងគាត់សូត្រទាំងអស់គាត់សូត្រទាំង10ឃ្លាហើយគាត់បន្ថែមអ្វីផ្សេងទៀតគាត់បន្ថែមតួអាផ្សេងទៀតអញ្ចឹងម៉ាក់មុំហ្នឹងគឺគាត់សូត្រនៅពេលដែលអ៊ីម៉ាំសូត្រ5ឃ្លាដំបូងម៉ាក់មុំសូត្រអាមីនម៉ាក់មុំម៉ាក់មុំសូត្រអាមីន اللهم اهدنا فيمن هديت នៅពេលដែលអ៊ីម៉ាំសូត្រអញ្ចឹងម៉ាក់មុំសូត្រអាមីនម៉ាក់មុំថាអាមីនប៉ុន្តែនៅពេលដែល5ឃ្លាចុងក្រោយហ្នឹងខ្ញុំសង្កេតឃើញថានៅក្នុងមស្ជីតមួយចំនួនបងប្អូនយើងប្រហែលជាគាត់មិនដឹងឬក៏គាត់ភ្លេចមិនដឹងទេអញ្ចឹងគាត់អាមីនដែរគាត់អាមីនដែរអញ្ចឹងកន្លែងអាមីននៅ5ឃ្លាចុងក្រោយនេះគឺជាកំហុសឆ្គងមួយដែលយើងមិនគួរធ្វើទេអញ្ចឹងហេតុអ្វីបានជាខ្ញុំនេះអញ្ចឹងគឺវាខុសម៉ាណានៅពេលដែលយើងអាមីនគឺយើងអាមីនខុសកន្លែងតោះឥឡូវនេះបងប្អូនអរគ្នាយើងទៅមើលម៉ាណាទាំងអស់គ្នាថាហេតុអ្វីបានជា5ឃ្លាដំបូងយើងអាមីនបានហើយនឹង5ឃ្លាចុងក្រោយយើងមិនអាចអាមីនបានបងប្អូនទាំងអស់គ្នាយើងមើលកន្លែងនេះជាមួយខ្ញុំតួអានេះថាតើកន្លែងណាយើងត្រូវអាមីនកន្លែងណាដែលយើងមិនត្រូវអាមីនហើយវាសមស្របទៅនឹងម៉ាណារបស់វាយើងមើល5ឃ្លាដំបូង اللهم اهدني فيمن هديت ឬក៏ اللهم اهدنا فيمن هديت បើសិនជាគាត់ជាអ៊ីម៉ាំអញ្ចឹងម៉ាណារបស់វាគឺអល់អល់ឡោះជាម្ចាស់សូមទ្រង់បំភ្លឺបង្ហាញដល់រូបខ្ញុំឲ្យបានចូលចំណោមអ្នកដែលទ្រង់បានបំភ្លឺបង្ហាញរួចមកហើយបន្តទៅទៀត وعافنا وعافني فيمن عافيت សូមអធ្យាស្រ័យដល់រូបខ្ញុំឲ្យបានចូលចំណោមអ្នកដែលទ្រង់បានអធ្យាស្រ័យដល់រូបគេរួចមកអញ្ចឹងយើងមើលបន្តទៀតទៅហើយយើងដល់ចំណុចទីឃ្លាទី6នេះ فإنك تقضي ولا يقضى عليك នេះកន្លែងហ្នឹងគឺបកប្រែថាម៉េចគឺបកប្រែថាពិតប្រាកដណាស់ទ្រង់គឺជាអ្នកដែលកំណត់ហើយគ្មានអ្នកណាម្នាក់អាចកំណត់លើទ្រង់ឡើយអញ្ចឹងមានតតទៅទៀតម៉ាណារបស់វាអញ្ចឹងកន្លែងនេះយើងអាមីនយ៉ាងម៉េចយើងអាមីនអត់កើតទេពីព្រោះវាខុសកន្លែងរបស់វាវាខុសកន្លែងរបស់វាអញ្ចឹងយើងមើលការបកប្រែនេះទាំងអស់ទៅយើងនឹងដឹងអំពីថាតើកន្លែងណាដែលយើងគួរអាមីនកន្លែងណាដែលយើងមិនគួរអាមីនហើយនៅពេលដែលអ៊ីម៉ាំសូត្រដល់កន្លែង إنك تقضي ولا يقضى عليك រហូតដល់ចប់ហ្នឹង5ឃ្លាហ្នឹងគឺម៉ាក់មុំអឺស័កសមបំផុតនៅពេលហ្នឹងល្អបំផុតសម្រាប់គាត់គឺគាត់ថាតាមមានថាគាត់សូត្រ إنك تقضي ولا يقضى عليك រហូតដល់ចប់ហ្នឹងដែរពីព្រោះនេះគឺជាការសរសើរចំពោះអល់ឡោះ سبحانه وتعالى អឺគឺស័ក្តិសមបំផុតគឺយើងអាចសូត្រជាមួយនឹងអ៊ីម៉ាំទោះបីជាអ៊ីម៉ាំនឹងគាត់សូត្រខ្លាំងឬក៏គាត់សូត្រតិចតិចក៏ដោយហើយបើសិនជាយើងអត់សូត្រទេយើងអាចនៅស្ងៀមបានយើងអាចនៅស្ងៀមបានគឺយើងមិនថាអាមីននោះទេមួយទៀតប្រសិនបើអ៊ីម៉ាំនឹងគាត់សូត្រ5ឃ្លាចុងក្រោយនឹងចប់ហើយក៏សូត្រទូអាផ្សេងផ្សេងឧទាហរណ៍ថាក៏សុំពីអល់ឡោះតកតនឹងការសុំផ្សេងផ្សេងមានថាជាការសុំហ្នឹងជាការទូអាហ្នឹងឧទាហរណ៍ថាគាត់ថា اللهم اغفر لنا ولوالدينا ឬក៏ اللهم انصر المجاهدين اللهم انصر المجاهدين ឬក៏ اللهم افتح لنا أبواب الخير ឬក៏ اللهم بارك لنا អីចឹងទៅអញ្ចឹងនៅក្នុងហ្នឹងនៅពេលដែលអ៊ីម៉ាំនោះគាត់សុំគឺយើងអាចអាមីនបានហើយអញ្ចឹង5ឃ្លាចុងក្រោយប៉ុណ្ណោះដែលយើងមិនអាមីនហើយពីដំបូង5ឃ្លាដំបូងយើងអាមីន5ឃ្លាចុងក្រោយយើងអាមីនហើយនៅពេលដែលអ៊ីម៉ាំសូត្រ5ឃ្លានេះចប់យើងសូត្រជាមួយអ៊ីម៉ាំចប់ឬក៏យើងនៅស្ងៀមហើយពេលអ៊ីម៉ាំសូត្រទូអាផ្សេងគឺយើងអាចយើងអាចទូអាជាមួយនឹងយើងអាចអាមីនបានវិញបងប្អូនទាំងអស់គ្នាសង្ឃឹមថាយើងចែករំលែកអឺតកតងនឹងរឿងនេះទៅដល់បងប្អូនរបស់យើងទាំងអស់គ្នាដែលគាត់មិនដឹង والسلام عليكم ورحمة الله وبركاته.